ជាឆាយខ្ញុំកាត់ការដាក់ឈ្មោះផ្លូវថ្មីមកទីថៃវ៉ាន់ដាទៅបាន4លាន subscriber គុំសឹងខ្ញុំមកទីបាសាឡាទៅគេងរត់ណៃមកសាប់ទុកបងរាល់ថ្ងៃដល់ពេលនេះហាខ្ញុំមកប្រាប់ឲ្យបានច្រើនណាស់អ្នកខ្លះហៅខ្ញុំគ្រូបាចាខ្ញុំមិនដូរអាកម្មកិរិយាតែណាមកណាចូលចិត្តសល់បានក្មេងក្មេងចូលចិត្តស្ដាប់ខ្ញុំខ្ញុំមិនដឹងឆាប់ពេលដូចចាំហាត់បានខ្ញុំខ្ញុំដូច super hero ដូចតែបំពង់ដូចអ្នកខ្លះហាន flow នេះលេងខ្លួនអ្នកសាដល់បំបាច់ប្រើទឹកប្រចាំបបួតបានសលេងនេះក៏លន់មកថាអេមស្រីស្រីក៏លន់មកថាដេមចាំចាំថាខ្ញុំនៅដូចសេមកពេញកំណាមិនជាអេមែនតែក្មេងនេះវាលន់មកវាអត់គ្នាអត់គ្នាដល់ពេលថ្ងៃនេះក្មេងនេះវាណាស់ចាំអត់បានគ្រប់ដល់ទៅជានេះវាឡើងเพลงไอ้ไล่ลองเล่นเจนแล้วจึงยอมโอเฟรนด์แก